ខ្ញុំមកគាត់មកនាំគាត់មកជិះកង់មកទលេហ្នឹងកប៉ាល់មានអីហ្នឹងកប៉ាល់មានអីនេះកន្លែងគាត់ក្មេងជិះកង់ជិះអីគាត់ក្មេងតូចតូចនេះកន្លែងគេជិះស្កេតមកនេះអានោះខុសពីណេតមានកន្លែងមកលេងមកទលេនេះរត់គេធ្វើឲ្យសម្រាប់ក្មេងក្មេងមកធ្វើស្ព័រធ្វើកីឡាអត់បងឲ្យទីនេះចេះរត់គេធ្វើដើរលេងហត់កង់ដើរដកខ្យល់មកទលេមកទលេបុកដូរមេឡងឯណេះ